ស្រីម៉េចក៏អញចេះតែសើចអប់ចំអកខ្ញុំនិយាយលេងជាមួយកូនស្រីនៅកន្លែងទទួលភ្ញៀវគាត់គឺជាជនជាតិចិនស៊ីឈួនឈ្មោះចូជាងវនរៀបការមកតៃវ៉ាន់មានកូន2គាត់និងប្តីគាត់មានមុខរបរជាអាជីពស្រាគាត់ជាថៅកែស្រីក៏ជាម្ដាយគេម្នាក់មើលទៅគាត់ធ្វើឲ្យគេគិតមិនដល់សោះថាខាខ្លួនមកតៃវ៉ាន់ឆ្នាំទី1ចង់រត់ទៅស្រុកវិញមនុស្សភាគច្រើនឃើញខ្ញុំដំបូងគឺសួរថាអ្នកមកពីប្រទេសណាគឺមានអារម្មណ៍ថាហេតុអ្វីក៏សួរបែបនេះមកពីណាវាសំខាន់ណាស់មែនទេមានមិនចូលចិត្តត្រូវគេចាត់ទុកជានារីមកពីស៊ីឈុនឃ្លាតឆ្ងាយពីស្រុករាប់ពាន់គីឡូម៉ែត្របែរជាត្រូវគេចាត់ទុកជាអ្នកក្រៅថែមទាំងមានចរិតខុសគ្នាធ្វើឲ្យនាងឧស្សាហ៍ឆ្លោះប្រកែកជាមួយប្រៃនាងនៅពេលនោះចរិតខ្ញុំគឺថាមិនរវល់មិនលើកលែងទៅលើអ្នកដតីឡើយឯក្នុងរយៈពេលវឹកហាត់ជាមួយប្តីខ្ញុំខ្ញុំមានអារម្មណ៍ថានោះពិតជាលំបាកណាស់ដូច្នេះខ្ញុំចង់រត់ទៅស្រុកវិញសំណាងល្អដែលបង្កើតកូន2ថែមទាំងចូលរួមជាមួយក្រុមសមាជិកសាសនាផ្សេងផ្សេងចរិតរបស់នាងក៏កែប្រែជាច្រើនជីវភាពក្នុងគ្រួសារក៏ចាប់ផ្ដើមមានភាពកក់ក្ដៅពេលខ្លះម៉ាក់មានអារម្មណ៍ផ្លាស់ប្ដូរមួយរំពេចខ្ញុំនិងបងប្រុសក៏ថាម៉ាក់ EQ មិនល្អទេម៉ាក់ត្រូវកែប្រែម៉ាក់នឹងទម្លាប់បានយ៉ាងល្អពេលប្តីនាងនាំកម្មគោជូនឥវ៉ាន់ទៅក្រៅនាងក៏ជួយរៀបចំរោងចក្រនិងផ្ទះក្រោយមកទើបចេញទៅជួបមិត្តភក្តិពីព្រោះខ្លួនធ្លាប់មានជំងឺធ្លាក់ទឹកចិត្តទើបដឹងថាមាននារីជាច្រើនដែលរៀបការមកពីចម្ងាយត្រូវការចែកចាយពីបទពិសោធន៍របស់នាងខ្ញុំគិតថានាងធ្វើអ្វីមួយដោយមានប្រាជ្ញាពិតហើយហើយនាងស្រឡាញ់គ្រួសារណាស់ថែមទាំងស្រឡាញ់កូនណាស់ចាប់ពីរូបថតការរហូតដល់រូបថតជាសាមញ្ញចាប់ពី2នាក់រហូតដល់មានសមាជិកមួយគ្រួសារដំបូងនាងនៅតៃវ៉ាន់គ្មានមិត្តភក្តិម្នាក់ឥឡូវមានមិត្តភក្តិជាច្រើនគាំទ្រនាងរកឃើញជីវភាពរស់នៅសម្រាប់ខ្លួនផ្ទាល់និងត្រូវគេទទួលស្គាល់នៅលើទឹកដីនេះមិនថាខ្លួនចូលរួមកម្មវិធីលេងល្បែងកំសាន្តឬទេសចរនោះឡើយ